សូមជម្រាបអស់លោកអ្នកនាងជាទីមេត្រីដែលបានមកកំសាន្តក្នុងឱកាសប៉ុនការប្រាក់នេះថាក្រុមអាយ៉ៃយើងខ្ញុំនឹងបើកឲ្យមានការប្រឡងប្រជែងមួយបើសិនអស់លោកអ្នកណាឡើងមកជ្រៀងឈ្នះកូនស្រីខ្ញុំនោះខ្ញុំនឹងលើកនាងឲ្យធ្វើជាប្រពន្ធភ្លាមមានអ្នកណាហ៊ានឡើងទេមានអ្នកណាហ៊ានឡើងទេបាទខ្ញុំសូមជើងជាមួយនាងឡាបើអញ្ចឹងអ្នកភ្លេងចាំអីទៀតពុទ្ធោអរហង្តាំងហែកមេឃរន្ទះបាញ់បែកក្បាលមេក្របីអើយដៃខ្ញុំប្រណមចង្គង់ខ្ញុំលុតសម្បោចេញលុតប៉ិនភ្លុកដំរីនៅឯណានាងមេត្រីសូមអញ្ជើញស្រីមកជ្រៀងកំអៀនអើយអោពើពន្លកពកកពន្លិចពកបានបន្តិចអញទៀងពន្លៀនអើយធម្មតានំអញ្ចឹងត្រូវតែមានលបោយលើកដៃបងបោយត្រូវឲ្យចេះលបៀនមកដល់ហើយយើអ្នកអត់មានមិនមែនអៀនដូចអ្នកថាអីត្រីប្រលងនៅមាត់ប្រឡាយរលងក្តោងចៃក្បែរពលពន្លៃឬថាប្រងបងជាអ្នកល្បីចង់ស្ដាប់សំដីអូនទូឲ្យឆ្លើយវិជ្ជាវិជ្ជាដែលមិនបាច់រៀនហើយចេះពេញប្រានត្រានត្រើយប៉ុន្មានណាត្រាអន្តរាយប្រពន្ធកន្តើយឆ្លើយប្រាប់មកត្រីប្រលឹកសួរនេះពេញហៅផ្លែចំជាជើងឯងខាងសំដីអើយមនុស្សកើតឡើងក្នុងលោកាតាំងពីកុមារដល់ដឹងក្តីបើមិនបាញ់រៀនមិនចេះអីទ្រឹស្តីថាចេះមកពីរៀនអើយឆ្ងាយណាស់ឆ្ងាយណាស់អីខំឆ្ងាយណាស់មានពេតគ្មានតាំងទេអ្នកអើមានមានអ្នកណាហ៊ានឡើងទៀតទេបើគ្មានអ្នកណាហ៊ានទុកឲ្យខ្ញុំឡើងកំដរអ្នកនាងចុះតើមានតោ
นียงตุงเนยอกจันตรองจำมือกรุ่นปองปองมันแจงถุยខ្ញុំឆ្លើយមិនធុញហើយអ្នកឯងស្ដាប់វិជ្ជាដែលចេះមិនបាច់រៀនខ្ញុំឆ្លើយមិនអៀនតាមលំដាប់គឺមាន5យ៉ាងចូលនាងស្ដាប់ខ្ញុំនឹងរៀបរាប់ឲ្យពឹសស្ដាប់ចេះយំទីពីរចេះសោចណាជីវ៉ាទីបីចេះទីចេះធូក្ដាទីបួនឆ្លេឆ្លារកបង្គន់មួយពីរបីបួនជួនណារុនដំអ្នកស្រុកឆ្ងាយចិត្តថាស្នេហាវិជ្ជានេះមានរៀនពីណាណាប្រុសស្រីគ្រប់គ្នាចេះទាំងអស់ចេះថាចេះបើចេញជញ្ជក់ចេះលឹកចេះភ្លោះចេះខ្នែកខ្នោះជួនត្រយចាក់ស្រេងជួនដោយភ្លើងជួនប្រកាច់តោកដួលបាក់ជើងទាំងគេកាច់យើងទាំងសាយសក់ខ្ញុំឆ្លើយគ្រប់ហើយណាស្រស់ស្រីខុសត្រូវមកដេចក្តីសោមថាចុះពុកវាចន់ទឹកនោះមកពីណាច្រៀងតតែកូនយើងឆ្លើយមិនរួចគួយក្តៅមែនម៉េចទេចាំអញឲ្យទៅសាក ផៅទៅវត្តកណ្ដឹងអន្តឹកឯងមកពីស្រុកណាបានជាវោហាគួរឲ្យអញខឹងកូនក្រមុំអញស្អាតម្លឹងម្លឹងមិនដេកក៏ខំប្រឹងពោលមិនក៏បីទេគូឯងកំពូលពាកផ្ដេផ្ដាប្រយ័ត្នខ្ញុំស្ទះបើទៅដល់ដៃយ៉ោះអាមេងប៉ិនមេដៃតិចអញិចដូចចៃមិនអោយសល់ចៃខ្ញុំទីចៃជើង8ញិចត្រឹមរៀមដៃក្រន់តែស្រងល់មួយចៃរត់បលៃចូលក្រលៀតតពូភ្លាត់ស្នៀតចូលទៅដល់គល់កាត់កូនពូនចៅច្រើនពេលតល់ទីរះដល់គល់សែងទម្លាក់ទឹកអាយ៉ាទៅវាចាញ់អន្តិតនោះទៀតហើយតានៅធ្វើអីទៀតឡើងទៅប្រលះវាសិនអ
កមកធ្វើអីប្រនាងមេត្រីចាញ់ខ្ញុំទាំងរស់គេបើតាមពាក្យដែរលោកពួយស្ដីខ្ញុំត្រូវធ្វើប្ដីកូនលោកអ៊ំស្មោះថយចេញថយចេញអ្នកកំឡោះប្រយ័ត្នអញពងមួយកែងដៃទៀនអព្រាស័យទេចុះក្រែងជ្រៀងឈ្នះប្រោមទៅធ្វើក្តីលើមកដេកស្ដីទេវតាទៅវិញយីរកតែកត់ឈ្មោះអ្នកចូលបច្ច័យមិនបានតើវាយ៉ាងម៉េចទៅឲ្យអ្នកជ្រៀងអាយ៉ាយ៉ាងហ្នឹងម៉េចមិនក៏ថាមិនអោយលុយខូចខាតហុងទុយខ្ញុំអសន្ធឹងរឿងនឹងមកពីអន្តិតឯងចូលមកផ្លាផ្លែងអោយវវឹងអីយ៉ារងលន់លឺក្រឹកក្រខំនៅវវឹកដល់ណាទីអាប៉ដឹងថាចាញ់នៅស្ងៀមទៅកំពូលងៅងៅដល់ណាទៀតតែគ្មានមើលមាយទៀតច្រៀងគ្មានជីជាតិឆ្លោះតែគ្នា